លោកស្ដាប់សំដីធ្លាប់ឮអូនថាស្រឡាញ់តែចិត្តអូនវិញមិនកប់ល្បិចកលបងប្រាប់គឺពលស្មានគង់ថាឈ្នះចិត្តជំនះរកព្រៀនបងគៀងស្រ័យគ្រឹងតណ្ហាគ្មានចិនគិតណាសូតែការពិតមួយទេគឺជាអ្នកចាញ់លៀបទុំនិញបើកចាក់វិញទាំងផ្លែបងហូជុនជូទ្រំពៀមឈឺចាប់ទោះជាស្លាប់ក៏មិនតបតវិញឯងហេតុផលគ្មាននៃចំពោះបងទងដល់ទីបញ្ចប់